្ងៃគឺមានក្រុមហ៊ុនធានារ៉ាប់រង insurance នេះអញ្ចឹងដែរបាទធានារ៉ាប់រងហ្នឹងធានាទៅពេលយើងឈឺហើយគេចេញលុយឲ្យអីអញ្ចឹងទៅប៉ុន្តែមិនមែនធានាកុំឲ្យឈឺទេអញ្ចឹងក្នុងធរហ្នឹងលោកមានលម្អស់4យ៉ាងដែលគ្មានអ្នកធានាបានទី1ធានាកុំឲ្យចាស់វាអត់អាចទៅខាត់ខាំងសភាវៈធម្មជាតិដំណើរមិនឲ្យចាស់អ្នកខំបិទខំបូខំលៀបខំលូនមិនក្តីប៉ុន្តែចុងក្រោយក៏វាត្រុតត្រងវាយីវាយាអញ្ចឹងទៅកុំឲ្យចាស់ក្រំគ្រាគ្មានអ្នកធានាទី2កុំឲ្យឈឺមន្ត្រីស្ដេចបណ្ណាប្រសង់បុស្សីលោកក៏នៅតែឈឺឈឺហើយទៅព្យាបាលទៅក្រុមហ៊ុនធានារ៉ាប់រងហ្នឹងមានធានាមិនឲ្យឈឺណាវានៅតែឈឺហ្នឹងដែរគាត់នៅជួយតែវាឈឺហើយគេព្យាបាលប៉ុណ្ណឹងអាហ្នឹងក៏ល្អម្យ៉ាងដែរគាត់ថាយើងប្រយ័ត្នប្រយែងកុំឲ្យវាឈឺច្រើនពេកតាមរយៈចំណីអាហារដែលយើងហូបដេកពួនឲ្យបានគ្រប់គ្រាន់ហាត់ប្រាណហើយនឹងចិត្តគំនិតហ្នឹងកុំឲ្យស្មុគស្មាញមួម៉ៅពេកតែមួម៉ៅពេកវាធ្វើឲ្យឆាប់ឈឺឈឺទាំងផ្លូវកាយឈឺទាំងផ្លូវចិត្តចឹងហើយអីទី3អត់មានធានាថាកុំឲ្យស្លាប់បានទេស្លាប់ទោះជាថាមានលុយមានកាក់មានអំណាចបុណ្យស័ក្តិបណ្ណាចុងក្រោយក៏ត្រូវចាញ់អំណាចនៃមច្ចរាជនឹងត្រូវធ្វើដំណើរទៅគាត់មិនបានអញ្ចឹងបានដល់សល់ពេលវេលាដែលមិនទាន់ដល់ពេលស្លាប់ហ្នឹងគឺផឹងប្រែងធ្វើបុណ្យធ្វើកុសលអំពើល្អហ្នឹងឲ្យហើយកុំផឹងតែរឿងបណ្ណាំងបច្ចេកបកាប់បច្ចៈឆ្លោះបកែកមូម៉ៅក្តៅក្រហាយហ្នឹងវាអត់បានអីជាទំនាប់ទ្របជាប់តាមខ្លួនទៅទេវាបានតែរឿងក្តៅក្រហាយហ្នឹងអញ្ចឹងមុននឹងឈឺមុននឹងស្លាប់ហ្នឹងឲ្យមានស្អីជាប់តាមខ្លួនជាបុណ្យកុសលហ្នឹងឯទី4ហ្នឹងគឺថាគ្មានអ្នកណាធានារឿងផលកម្មរបស់យើងបានឯឧទាហរណ៍ថាវាយើងទៅលួចទៅឆក់ទៅប្លន់គេទៅជាប់គុកជាប់ច្រវាក់ទៅវាយើងអ្នកជាប់នឹងឯងម៉ែឪអីបងប្អូនអាចទៅធានាអីប៉ុន្តែយើងជាអ្នកជាប់ឈ្មោះថាជាអ្នកចៅអីចឹងទៅហើយបើនិយាយពីផលកម្មទៅអនាគតវិញអត់មានអ្នកណាអាចទទួលជំនួសបានទេបើឧទាហរណ៍ថាធ្លាប់សម្លាប់សត្វទៅមុខទៅក្រោយទៅអាយុខ្លីទៅឈឺច្រើនទៅត្រូវគេលួចគេឆក់គេប្លន់ចឹងទៅបើយើងធ្លាប់លួចឆក់ប្លន់កັບគេទ្រព្យសម្បត្តិគេហើយយើងទទួលផលកម្មនឹងតទៅទៀតទៅហើយអ្នកដែលធ្វើកម្មនឹងក៏មានបាបបន្តទៅទៀតទៅវាវិលកង់វិលទៅរហូតចឹងរបស់4យ៉ាងដែលគ្មានអ្នកធានាធានាមិនបានគឺមិនឲ្យចាស់មិនឲ្យឈឺមិនឲ្យស្លាប់និងកម្មដែលយើងធ្វើហើយថាសូមឲ្យអ្នកណាមកទទួលជំនួសនឹងមិនបានទេយើងត្រូវតែទទួលផលកម្មនឹងអនុមោទនាអ្នកខ្លះទៅថាមកពវីហ្នឹងបានធ្វើឲ្យអញមួម៉ៅហ្នឹងគេហ្នឹងធ្វើឲ្យគាត់នឹងខឹងអញ្ចឹងតែគេនឹងដូចថាមើលទៅវាមិនតំណងនិយាយសម្ដីវាមិនព្រោះកัปកិរិយាមិនសមរម្យគាត់វាមិនត្រូវចិត្តគាត់អញ្ចឹងគាត់មួម៉ៅអាហ្នឹងវាមានន័យថាយើងអនុញ្ញាតឲ្យអ្នកដតីនឹងមកសាងសុកសាងទុកឲ្យយើងឯងបើគេញឹមដាក់បើគេទៅសើទៅទើបយើងបានសុកបើគេធ្វើអីទាស់ចិត្តយើងមួម៉ៅក្តៅក្រហាយវាអាចដែរថាអារម្មណ៍នឹងមានឥទ្ធិពលមកលើចិត្តរបស់យើងយើងហៅថាអារម្មណបច្ច័យហ្នឹងប៉ុន្តែបើសិនជាឧទាហរណ៍ថាមួយថ្ងៃយើងក្តៅជាមួយគេរហូត
អាហ្នឹងគ្រោះថ្នាក់ហើយអឺយើងក្តៅហ្នឹងជួនកាលវាមិនមែនដោយសារគេទាំងស្រុងទេវាដោយសារយើងហ្នឹងវាមានភ្លើងនៅក្នុងខ្លួនយើងហើយគេគ្រាន់តែចេះសាំងមកមកឆ្វាច់ឆេះត្រុលបើគេចង់ធ្វើបាបយើងគេដឹងចំណុចខ្សោយគេនិយាយរឿងថាបិឈឺបន្តិចដេកកើតຕົកបិឈឺបន្តិចដេកកើតຕົកអាហ្នឹងគូថ្នាក់ឯងអាហ្នឹងយើងអោភ្លើងហើយគេចាំចេះសាំងមកហើយអ្នកណាអ្នកកដៅយើងនឹងអ្នកកដៅប៉ុន្តែបើឧទាហរណ៍ថាភ្លើងនៅខាងក្នុងយើងហ្នឹងវាបាត់ទៅចេះសាំងមកវាស្ទឹកហ្នឹងឯងវាអត់ឆេះទេដោយព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលះបង់នៅកំហឹងលោភៈទោសៈមោហៈភ្លើងនឹងចោលទៅគេជេរណាតើគេជេរតារឿងទាស់ចិត្តនៅតែរឿងទាស់ចិត្តដដែលវិខុមិនធ្វើតាមអ្នកនេះថាចេះអ្នកនោះថាចុះវាជារឿងធម្មតាអញ្ចឹងប៉ុន្តែព្រះអង្គអត់មានភ្លើងអញ្ចឹងវាអត់ឆេះទេព្រះអង្គនៅតែដោះស្រាយរឿងនឹងនៅតែប្រឈមមុខប៉ុន្តែអត់មានកំហឹងមួម៉ៅទៅជាមួយទេអឺអញ្ចឹងយើងចាត់ទុកថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានមានពេលខ្លះមានបុណ្យច្រើនទៅក៏បានស្គមស្កើមានពេលខ្លះបាបឲ្យផលក៏វាធ្លាក់ដុនដាបវិញជីវិតហ្នឹងវាមានឡើងវាមានចុះអញ្ចឹងយើងមានខន្តីយើងមានការអត់ឱនទៅអើយណ៎ហើយរឿងហ្នឹងវាអញ្ចឹងយោគយល់ទៅអឺបដែបដៅទៅណែនាំទៅជួយមកហើយបើជួយមិនបានទេអើកម្មឯងឯងទទួលយកទៅអត់មានគំនុំអោបភ្លើងស្ពាយមកជាមួយ